សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្ថបទព័ត៌មាននេះខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងសង្គមទុកចិត្តមនុស្សខោស្ត្រីម្នាក់ខំលក់អនឡាញសន្សំលុយមិនហ៊ានចាយចុងក្រោយបានត្រឹមទឹកភ្នែកដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃមួយនេះសូមប្រិយមិត្តចុច Subscribe និង Like ស្ត្រីជាអ្នកលក់អនឡាញម្នាក់ខំសន្សំលុយទុកមិនហ៊ានចាយវាយផ្ដេសផ្ដាសនោះទេហើយស្របពេលដែលរវល់រឿងកូននិងប្ដីឈឺនោះក៏ត្រូវមនុស្សដែលខ្លួនទុកចិត្តឲ្យមកនៅជាមួយឆ្កោះយកលុយខំសន្សំនោះអោះជាហេតុធ្វើឲ្យស្ត្រីរូបនោះខកចិត្តបានត្រឹមទឹកភ្នែកស្ដាយលុយតែប៉ុណ្ណោះករណី Facebook មួយឈ្មោះថាប៉ៅសុភ័ក្របានបង្ហោះសាររៀបរាប់ទាំងទឹកភ្នែកកាលពីថ្ងៃទី22ខែធ្នូឆ្នាំ2020យ៉ាងដូចនេះថាលុយចំណាយលក់ចាសំទោសលុយចំណាញ់លក់អនឡាញខំសន្សំទុកមិនហ៊ានចាយសូម្បីតែលុយប្ដីឲ្យមកទុកប្រើប្រចាំថ្ងៃខ្លះក៏សន្សំទុកខ្លះចុងក្រោយត្រូវគេខ្វះយកអសន្សំទុកតែប៉ុណ្ណឹងប៉ុន្មានអាទិត្យរវល់រឿងប្តីឈឺផងកូនឈឺផងមិនបានចាប់អារម្មណ៍ផ្ញើកូនតែនឹងគេទុកចិត្តគេពេកចុងក្រោយគេឆ្កឹះយកលុយអស្ត្រីរូបនោះបានបន្តទៀតថាលុយដែលប្រឹងរកដោយកម្លាំងញើសឈាមលក់ម្ដងមិនហ៊ានចាយសម័យកូវីដទម្រាំបានចេញអីវ៉ាន់មួយកញ្ចប់ពីរកញ្ចប់និយាយឡើងស្អកក៏ទម្រាំគេទិញខំអាណត្តិទៅយកមកនៅជាមួយតែលទ្ធផលគេយកអស់គ្មានសល់សន្សំតាំងពីបន្ទប់ជួលចាស់រហូតដល់ថ្មីទើបហ៊ានដាច់ចិត្តបោកព្រឹកមិញស្រាប់អស់រលីងប្រភពថ្មីបានបញ្ជាក់ទៀតថាធ្វើបន់ចំមនុស្សខខំយំសោកស្ដាយលុយដែលខំសន្សំប្រុសមិនងាយរកបានទេខ្ញុំមិនរករឿងទេតែខ្ញុំចាត់ទុកក្នុងខួរក្បាលរបស់ខ្ញុំមនុស្សដូចអ្នកឯងឲ្យនៅចិត្តខ្លួនទៀតគឺមិនកើតទេតាមរយៈនេះមានការលើកឡើងជាយោបល់ថារឿងដែលយើងខំជួយគេមិនបានគិតពីយើងរួចគេបំផ្លាញយើងទៀតរឿងបែបនេះធ្លាប់ជួបច្រើនហើយគិតទៅមនុស្សយើងចំក្រោយបានត្រឹមសោកស្ដាយខ្លួនតែប៉ុណ្ណោះសោកស្ដាយផងបងព្រោះវាជាកម្លាំងញើសឈាមដែលបងខំរកយ៉ាងលំបាកស្គាល់មុខស្គាល់មាត់មិនស្គាល់ចិត្តជាការឆ្លើយតបស្វាចាសម័យខ្លួនបានបញ្ជាក់ថានិយាយអ្វីចេញក្រៅពីអង្គុយយំសោកស្ដាយបងចានេះគឺជារឿងរ៉ាវមួយរបស់នារីម្នាក់ដែលមានចិត្តល្អខំយកគេមកនៅជាមួយមិនថាអីត្រូវគេយកលុយដែលខំសន្សំរាប់ឆ្នាំអស់ធ្វើឲ្យគាត់អង្គុយយំសោកស្ដាយនិងទឹកចិត្តធ្វើបន់មិនបានបន់ចាដូច្នេះអត្ថបទព័ត៌មានមួយនេះគឺមានតែប៉ុណ្្នឹងសូមប្រិយមិត្តជួយ Subscribe និង Like សូមអរគុណ